បាទសូមជម្រាបសួរដល់បងប្អូនប្រុសស្រីទាំងអស់គ្នាហើយក្នុងថ្ងៃនេះខ្ញុំបាទក៏ចង់បង្ហាញអំពីរបៀបដែលយើង install khmer unicode ចូលនៅក្នុង computer របស់យើង ជាទូទៅនៅពេលដែលកុំព្យូទ័រផងយើងដែលយើងបានបើកវាបានដំឡើងវាមកថ្មីវាអាចថៃភីងខ្មែរបានទេហើយយើងឃើញថាអញ្ចឹងយើងត្រូវតែដំឡើងនៅខ្មែរ ហើយລະບຽບដំឡើងហ្នឹងគឺអត់មានអីពិបាកទេឥឡូវនេះគឺខ្ញុំអត់បង្ហាញអស់បងប្អូនពីລະບຽບដែលយើងដោនឡូតខ្មែរ វាដាក់ឲ្យយើងវាន់ឈ្មោះឲ្យលោតดิสอัพស្អាហ្វ្រមអញ្ចឹងមកហើយយើងយកពាក្យនេះមកបាទអញ្ចឹងនៅពេលនេះវាឲ្យយើងនិចណាបងប្អូនណាវាឲ្យយើងនិចអញ្ចឹងយើងចុចនិចវាទៅបាទយើងចុចនិចចាំមកហើយវាឲ្យយើងនិចទៀតណាវាឲ្យយើងនិចទៀតបាទស្រួលស្រួលទេបងប្អូនណានិចហើយបងប្អូនអាចចុចពាក្យថា អត់អាចប្រើបានឥឡូវខ្ញុំចុចសាកល្បងវើតឡើមើលបាទសាកល្បងវើតចាំមើលតើយើងអាចវាយខ្មែរបានអត់ណាបាទអញ្ចឹងនៅពេលហើយយើងចុចមកស៊ីបូកជាមួយនឹងអលយើងដូរយទូទៅយើងដូរចឹងហើយយើងវាយហើយស៊ីដូរអលហ្នឹងទេអត់ចេញដដែលបាទអញ្ចឹងជំហានបន្តណាបងប្អូនណាជំហានបន្តយើងត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យយើងដំណើរការនឹងទៅបានមកស្រួលអីចឹងណា បាទជំហានបន្តបងប្អូនត្រូវតែចុចនៅពីខាងក្រោមនេះបាទចុចនៅពីខាងក្រោមនេះនេះអង់គ្លេសនេះអញ្ចឹងបងប្អូននឹងឃើញពាក្យថានេះ បាទមកឃើញតែប៉ុណ្ណឹងអញ្ចឹងបងប្អូនត្រូវតែចុចពាក្យថា add a language ខ្មែរចាំបាទឥឡូវបងប្អូនចាំបន្តិចណាចាំបន្តិចយើងដើម្បីឲ្យវាដើរអញ្ចឹងនៅពេលដែលវាដំណើរការហើយណាវាដំណើរការយើងចុចឲ្យវាចង់ទៅលើក៏បានមកក្រោមក៏បានបាទ អញ្ចឹងនៅពេលហើយយើងចុចលើខ្មែរនឹងមកវាមានពីរ option បាទវាមានពីរ option នៅពីខាងក្រោមហើយបន្តមកទៀត บ่าอึ้งจังจะมาประปันนั่นตาយើងអាចវាយបានដែរអត់បាទអញ្ចឹងយើងចុចវាមើលឡើងអង់គ្លេសហ្នឹងវាមានអាគីបອດខ្មែរគីបອດអັນឥឡូវយើងចង់ដេលីតគីបອດខ្មែរចង់មើលក៏បានឥឡូវកុំតន់ណាយើងសាក់លបងលោមើលសិនតើវាដំណើរការបានអត់ខ្មែរ ហើយយូនីកូដបងប្អូនដឹងស្រាប់ហើយអសព្រះរាជាណាចក្រខ្ញុំវាយហើយជើងរាល់ជើងទាំងអស់យើងតែងតែវាយនៅអសជេណាបងប្អូនណាព្រះរាជាណាចក្រកម្ពុជាបាទអញ្ចឹងមានន័យថាយើងដំណើរការបានមកស្រួលបាទហើយខុសស្គងអីយ៉ាងណាយ៉ាងណាបងប្អូនសូមអធិស្ឋានអីផងហើយបងប្អូនដឹងស្រាប់ហើយ យើងដូរភាសាណាបងប្អូនណាយើងដូរភាសាគឺយើងចុចស៊ីបូកជាមួយនឹងអលបាទស៊ីបូកជាមួយនឹងអលខ្មែរវិញអង់គ្លេសស៊ីបូកមួយអលមួយទៀតខ្មែរស៊ីបូកអលមួយទៀត
ông lệ mà chẳng việc rùa xong là ông ôn thôi ca ấy xem xin bà hay nhóm miền tây bản năng tế hay và dân chỉ Costco hay như này như này bà ôn chui ảnh comment nếu bị khẳng cao này video được bọc nhóm hay ọc con mong ôn hay ọc con xong chừng việc lia.